ជំរាបសួរសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទឈ្មោះភឿកកំស្រួយគឺជាគ្រូរូបវិទ្យាមកពីវិទ្យាល័យជាស៊ីមប្រៃឯចាញក្នុងកំឡុងក្នុងគម្រោងសាលារៀនជំនាន់ថ្មីខ្ញុំសូមឡើងមកបង្រៀនអំពីមេរៀនទី6ដែលនឹងកំឡុងម៉ាញ់ទី10 2នៅក្នុងនេះគឺខ្ញុំសូមបង្រៀនតដោយស្ការគណនេយ្យនៅក្នុងលំហាត់ឥឡូវនេះយើងនាំគ្នាទៅមើលនៅក្នុងលំហាត់ដែលខ្ញុំត្រូវបង្រៀនត លំហាត់នេះគឺគេសួររោចរ៉ាន់គឺគេសួររកមេនកខនិងកហើយបន្ទាប់មកគេឲ្យຂະຫນາດມັນត្រឹមត្រូវហើយសួរបងវែងដានទៀតបោះឥឡូវយើងទៅពិភាក្សានៅក្នុងលំហាត់ទាំងអស់គ្នាលំហាត់ទី1គេប្រាប់ថាខ្សែចម្លងត្រង់គឺយើងត្រូវចាំនៅពាក្យមួយថាចម្លងត្រង់ស្ថិតក្នុងសញ្ញាការក្នុងសញ្ញាការឆ្លងកាត់ដោយចរ៉ាន់2គេប្រាប់ថាអឹមជាចំណុចមួយស្ថិតនៅចំងាយ ច ah, okay, cha ah ំងាយ40សង់ទីម៉ែត្រ2ខ្សែចម្លង2ខ្សែចម្លងហើយគេប្រាប់ថាមាញេទានខចោលមានជំន ्रिय មាញេទិក1ស្រោឥឡូវយើងមើលកតើកគេសួររអីវិញកគេឲ្យកញ្ញាតែគេកញ្ញាអង់តុងស៊ីតេចារ៉ុនចឹងមានតែគេសួររអសអាយឬក៏គេសួររអីដែលគេដឹងថាដំឡៃដែនមាញេទិកត្រង់ចំណុចអម គ pues pues ឺ base ស្មើនឹង16 micro te slash យើងមើលសិននៅក្នុងហ្នឹងយើងឃើញថានៅក្នុងចំណុចកគេប្រាប់ base នៅក្នុងចំណុចកទេអញ្ចឹងគេអង្កប្រាប់ក្នុងប្រធាននេះតទៅដែរគេសួរថាគេប្រាប់នៅតម្លៃតម្លៃនេះដែរម៉េចទីកនៅត្រង់ចំណុចណាមួយអញ្ចឹងប្រយ័តប្រយែងមែនតើណាលំហាត់ហ្នឹងបានណែនាំថាបកគេប្រាប់តម្លៃនៅក្នុងចំណុចកប្រហែលបានត្រឹមកខគប្រហែលបានទាំងអស់តែបកគេប្រាប់ដល់ដល់កន្លែងចំណុចគបានគេប្រាប់ កនិងខប្រើអត់បានទេប្រើអត់បានទេនឹងវាដូចសំរៀងគ្នាជាមួយនឹងញ៉ាំបាយជាមួយនឹងសំឡោញ៉ាំបាយមួយសំឡោហើយបានថាញ៉ាំបងអែមមិនមែនញ៉ាំបងអែមហើយទៅញ៉ាំបាយនឹងសំឡោទេអញ្ចឹងយើងត្រូវមើលសិនអូខេឥឡូវនេះយើងសុំពិភាក្សាលើចំណុចកមុនគេចំណុចកគេសួររអីអញ្ចឹងយើងត្រូវដឹងទីណណីដែលគេចង់សួរនោះគឺគេសួររអីជាសញ្ញាសួរគេប្រាប់អីគេ គេប្រាប់ដេស្មើ40សង់ទីម៉ែត្រគេប្រាប់មួយស្រោដែលជាជំរាបម៉ាញេទិកនិងគេប្រាប់តម្លៃ3ប៊ូតស្ិនជីចង់រោរូបមមូលដើម្បីឲ្យត្រឹមត្រូវយើងថាវិភាកវិភាកយើងឃើញថានៅមានពាកកੰលឹះមួយគេប្រាប់ថាខ្សែតម្លងត្រង់ឲ្យថិតក្នុងសញ្ញាកថិតក្នុងសញ្ញាក យើងបានដែរថារូបមន្តខ្សែចំឡងត្រង់ដែលតាក់ទងមួយតម្លៃដែនមាញេទិកនេះយើងត្រូវដឹកមើលសិនតើវាមានរូបរៀបរូបរៀបបែបម៉េចយើងឃើញថា b ស្មើជាមួយនឹង1 0គុណជាមួយនឹង e លើ2 π d លើ2 π d អ្នកឃើញរូបមុននឹងហើយអត់តាន់ត្រឹមត្រូវទេយើងថាវិភាកសិនថាគេចង់សូរអញ្ញ័នោះយើងដឹងអស់ហើយនៅក្នុងនេះយើងឃើញថាគេចង់សូរអ៊ីអញ្ចឹងបានរូបមុននេះយើងមានអ៊ីហ៎មានអ៊ីហើយអញ្ចឹងយើងត្រូវគិតមើលសិនតាបេដឹងនៅអូមានគេប្រាប់ហើយដេដឹងឬនៅក៏មានគេប្រាប់ហើយដែរមួយសរោ ក៏គេប្រាប់ឲ្យដដែលបញ្ជាក់ម្ដងទៀតជម្រាបម៉ាញ៉េទិកនៅក្នុងខ ճ ោឬសញ្ញាកាសក្នុងលំហាត់ខ្លះគេបတ်មុខគេអត់ប្រាប់ទេពីព្រោះវាជាតម្លៃថៃតម្លៃថៃចឹងសូមមេត្តាចាំមួយស្រោនឹងសូមមេត្តាចាំម្ចាក់លះណាជូនកែគេនិយាយបន្លំទៀតណែគេនៅក្នុងប្រធានខាងលើគេនិយាយសញ្ញាកាសតទៅគេប្រាប់ជម្រាបម៉ាញ៉េទិកក្នុងខ ճ ោទៅវិញក្នុងខ ճ ោទៅវិញចឹងពាក្យសញ្ញាកាសក្នុងខ ճ ោនៃមជ្ឈដ្ឋានសញ្ញាកាសឬខ ճ ោជម្រាបម៉ាញ៉េទិកមួយស្រោដូចគ្នាទេ ពយាត់ពយាយហ្នឹងបានន័យថាគេនិយាយមកគេនិយាយប្រឡំយើងហ្នឹងគេនិយាយប្រឡំហိုင်းអូខេឥឡូវនេះខ្ញុំឃើញថារូបមុននេះយើងប្រើបានហើយពីពូកគេសូរអ៊ីមាន4អញ្ញត្តិបមួយសូរដអ៊ីនៅក្នុងរូបមុនហ្នឹងអញ្ចឹងមាន4អញ្ញត្តិឥឡូវនេះតាបអ៊ីក្នុងចំណោម4អញ្ញត្តិលុះត្រាតែយើងដងបីគេបិទមុខតែមួយបិទមុខអ៊ីមួយអញ្ចឹងបដងហើយ d ដឹងហើយមួយសរោដឹងហើយអញ្ចឹងបែររូបមន្តហ្នឹងយើងអាចយកទៅប្រើប្រាស់បានហើយដុសឯគេចរន្តវាឯមរូបមន្តផ្សេងទៀតមានតង់ចុងមានតកតងមួយរេស៊ីស្តង់នេះច្បាប់អូមផ្សេងៗទៀតអញ្ចឹងតតាមវិភាកបែបហ្នឹងអូខេឥឡូវនេះយើងឃើញប៉ុណ្ណឹងហើយតែអត់តចាក់លេគេចង់សូរអ៊ីលោសាក់ទៀងសិនទៀងនៅកន្លែងនេះគឺអ៊ីស្មើជាមួយនឹងបោះពីផៃ d នេះ មកអង្គ so. ទី1អញ្ចឹងទៅជា2 π d គុណឲ្យ3 1 0នៅខាងអង្គទី2គឺគុណរបស់មកអង្គទី1គឺចែកអញ្ចឹងទៅជាចែកជាមួយនឹង1 0ខ្ញុំសូមបោះឲ្យខ្ញុំសូមកន្លាចមងពីព្រោះដនសាអីគឺនៅក្នុងกระดាស់ព្រៀងឬក៏กระดាស់គិតអាចលេខសម្រាប់កូនសត្វដែលហៅថាกระดាស់គិតអាចលេខឬក៏กระดាស់សម្រាប់ កញ្ញ okay, ានេះលេខក្រៅពីតំណងស្រ័យយកពន្ទុអញ្ចឹងកន្លែងនេះគឺខ្ញុំសុំកន្លាចឲ្យស្រេចមកអូខេឥឡូវយើងឃើញថាយើងអាចក្នុងសង្ឃឹមថាអាចសរសេរកើតហ្នឹងអញ្ចឹងតំណងស្រ័យតម្ពរទី1ខ្ញុំសុំលើកយកត្រឹមតែចំណុចកយកមកសរសេរអញ្ចឹងការគណនារបស់យើងគឺចំណុចចំណានទី1គេសួររកអីយើងដាក់មកវិញចានទី1គណនានី អងតងសទេអងតងសទេចរនអ៊ីចរនអ៊ីត្រង់ណាដែរគឺឆ្លងកាត់ខ្សែចំឡង លងកាត si si ់ខ si ្ស si si ែចំឡងសងកាត់ខ្សែចំឡងជំនការយើងអាចធ្វើថាធំកញ្ញាអង់តុងស៊ីតេចរន្តអីក៏បានដែរសូមពន្យល់ពាក្យនៅអង់តុងស៊ីតេអង់តុងស៊ីតេប្រែថាតម្លាយវាសម្ដែងជាមួយនឹងម៉ូឌុលឯងនិយាយអង់តុងស៊ីតេកំឡុងហ៎គេនិយាយអង់តុងស៊ីតេចរន្តឬក៏អង់តុងស៊ីតេផ្សេងៗទៀតអាហ្នឹងវាប្រែមកជាពាក្យសាមញ្ញថាតម្លាយតម្លាយឯង ចេញជួនកាគេសេថាករណីចរន្តក៏បានដែរករណីចរន្តក៏បានដែរអូខេឥឡូវនេះជំហានទី1ចោលហើយគេសួររកអីដាក់នឹងមកវិញជំហានទី2គឺតាមរូបមົນអញ្ចឹងយើងដាក់មកតាមតាមរូបឧបមົນតាមរូបឧបមົນរូបឧបមົນយើងមានវិភាពនៅខាងលើហើយថាយើងអាចប្រើរូបមົນ B ស្មើ1.0 E លើ2 π d ហើយទាញរអ៊ីឃើញហើយទាញនឹងអាចយករូប9នោះដាក់បានដាក់បានហើយអញ្ចឹងគឺទៅជាក្លាយរូប9យើងត្រូវសេក្លាយរូបមុនដើមសិនគឺយើងចេញពីប្រភព B ស្មើ1 0 E លើ2 π d សរសេរអាហ្នឹងហើយអត់តាន់ចប់ទេក្នុងដំណាក់កាលទី2 យើងត្រូវទាញរអីពីព្រោះគេបានគេសួររបងវាយដាក់គេអត់សួររប្រពុបដើមឯងគេចង់បានផ្លែពូដដែលដោះចេញពីដើមពូដហើយចេញពីក្រពើពូដគេអត់សួរប្រពុបដែលយើងបេះមកពីចម្ការណាគេគាត់នឹងចង់បានពូដស្ងោមួយដែរដែលទិញមកឲ្យគេបំណោះអញ្ចឹងបានគេថាគេចង់បាននៅផលិតផលវិញផលិតផលវិញអញ្ចឹងឥឡូវនេះយើងត្រូវទាញរបផលិតផលគេដែរគឺយើងទាញរអីនមកអី ដែលយើងបានទាញក្នុងការវិភាគនៅខាងនេះឲ្យស្រាច់ហើយគឺ e ស្មើ2 π d b ចែកឲ្យ1 0ចឹងខ្ញុំអាចសេនៅខាងនេះបានហើយវាទៅជា e ស្មើជាមួយនឹង2 π d b ចែកឲ្យ1 0អូខេយើងទាញត្រឹមហ្នឹងហើយបានថាចប់ជំនានទី2 ចប់ជំហានទី2រូបមົນនេះបានថាទាញអាខាងលើហ ਾਇ អត់តនអស់ទេត្រូវទាញរអញ្ញាតឲ្យគឺសូរគឺយើងត្រូវទាញរអីស្មើនឹង2ផៃដេគុណឲ្យ3ចាយឲ្យ1សូរចប់ជំហានទី2ដល់ជំហានទី3គឺអីគេគឺដហើយជំហានទី3បានន័យថាយើងដើម្បីរអីយើងត្រូវប្រាប់តម្លៃដេ3នឹង1សូរនៅក្នុងជំហានទី3ខ្ញុំចាប់៥ហ ਾਇ ចឹងជំហានទី3គឺដហើយ ដោយដោយយើងទៅមើលតនីដែលគេឲ្យមកនៅខាងលើគឺមុនដង13ដឹងអីយើងត្រូវដឹង D D នៅខាងលើគេប្រាប់មក40សង់ទីម៉ែយកមកសរសេរនៅក្នុងជំនានទី3 D ស្មើ40សង់ទីម៉ែបន្ទាប់មក B អ្នកឃើញនៅខាងលើគេប្រាប់ខ្ញុំចំណុចក B ស្មើនឹង16មីក្រូទេស្ឡាអញ្ចឹង B ស្មើ10 6មីក្រូទេស្ឡាបន្តមកទៀត1សេរ៉ូអញ្ចឹងនៅក្នុងនេះគេប្រាប់មកហើយគឺ4 π * 10^-7 A/m ជូនការគេប្រាប់មកមិនមែន SI គេប្រាប់មកទេស្ឡា /m ក្នុងអំពែ ដោយគ្នានេះគ្នាគណ SI ហ្នឹងមកពាក្យថា system international unit បានន័យថាខ្នាតជា standard អន្តរជាតិអញ្ចឹងគឺអត់បញ្ហាទេនៅក្នុងហ្នឹងបើគេប្រាប់មកប្រយ័តគេប្រាប់មកខ ճ ោលឯសញ្ញាកាសអូយកអត់កើតទេអត់ទេគឺប្រើបាននេះគ្នាចំពោះជំរាបមាញេទិកក្នុងខ ճ ោលក្នុងសញ្ញាកាសស្មើគ្នា1 0អូខេអញ្ចឹង1 0ហ្នឹងក្នុងនេះគឺយើងឃើញថា1 0ស្មើជាមួយនឹង4 π គុណ10ស្វ័យគុណ -7 អេស្អាយស្អាយអូខេយើងមើលមកផ្លែតើយើងថាយើងអាចចប់ជាទី3ហើយតែមុនពេលចប់ត្រូវមើលសិនធ្នាតត្រឹមត្រូវឬនៅតាមស្តង់ដានៅក្នុងប្រមុនដើម្បីដោះស្រាយដើម្បីសោះស្រាយយើងឃើញថាធ្នាត D គេឲ្យមក40សង់ទីម៉ែត្រ តើត្រូវនៅសង់ទីម៉ែត្របគេឲ្យមកជាមីក្រូនទេស្ឡាតើត្រឹមត្រូវហើយឬនៅនៅទេអញ្ចឹងយើងសូមត្រូវបំផៃទៅគណាដែលត្រឹមត្រូវគណាដែលត្រឹមត្រូវក្នុងការបំផៃយើងឃើញថាសង់ទីម៉ែត្រត្រូវបំផៃមកជាម៉ែត្រខ្ញុំអាចបំផៃមកបើគិតជាក្បៀសវិញបើគិតជាក្បៀសវិញយើងឃើញថា40សង់ទីម៉ែត្រមក1ម៉ែត្រ គឺវាទៅជា0.4ម៉ែតតែលេខមានកៀបចាតែកូនសើមានបញ្ហាដែរហោតលេខមានកៀបកូនសើមានបញ្ហាដែរអញ្ចឹងព្យាយាមបំបាយវាទៅជាទម្រង់10ស្វ័យគុណសូមរីខមែនថាសូមមេតាព្យាយាមបំបាយទៅជាទម្រង់10ស្វ័យគុណក្នុងការគណនាក្នុងរូបវិជាពីពូបាននេថាវាងាយក្នុងការគណនាហើយចំណេញពេលសូមមេតាប្រងប្រយ័ត្នឬក៏ណូតថៃនៅកន្លែងណឹងមួយ ចឹងកន្លែងនេះសមបៃតទៅជាតម្រង់10ស َيْ គុនចឹងវាទៅជាស្មើជាមួយនឹង4កូនហើយ10ស្វ័យគុណដកឬក៏បូកស្វ័យគុណដកឬក៏បូកនៅខាងក្រោយនេះគឺខាងក្រោយគៀបបើរុញទៅខាងមុខបាទនេះថាវាត្រូវដកដកចំនួនតួដែលនៅខាងក្រោយយើងឃើញថាមាន1ខ្ទង់នៅក្រោយគៀបបើមាន1ខ្ទង់ក្រោយគៀបបាទនេះថាស្វ័យគុណ10ស َيْ គុនដក1 10ស្វ័យគុណដក1 ម៉ែតដក1ម៉ែតហើយដល់បីបានអញ្ចឹងខ្ញុំសូមសរសេរកខ្លែងគ្ននេះបន្តិចយកវាទៅជា0.4តាស្មើនឹង4លើ10ឬអត់ស្មើ4លើ10ឬអត់ស្មើអញ្ចឹងបែរថាយើងព្យាយាមរុញ10ហ្នឹងមកឡើងលើមកឡើងលើគ្រប់ទៅតាមរូបមន្តនៃកណិតជា1 លើ a ស្វ័យគុណ n ចឹងស្មើនឹង a ស្វ័យគុណ -n ដប់ដូចឡើងលើវាមានបង្កប់នៅស្វ័យគុណ1ចឹងសរុបទៅវាទៅជា4 ^ 10ស្វ័យគុណ -1 មូលហេតុបាន -1 បែបហ្នឹងមូលហេតុបាន -1 បែបហ្នឹងបើមិនជីកតាមអត់ទាល់តែអាចនឹងខមមិននៅខាងក្រោមខ្ញុំនឹងសូអាប់នៅក្នុងវីដេអូខាងក្រោយទៀតសម្រាប់ការបកយល់កន្លែងហ្នឹងអូខេឥឡូវមីក្រូទេស្ឡា ចំខ្នាតមានគ្រឹះត6ទេសិលីមកដល់កន្លែងនេះលេងចេងមីក្រូទេស្វាខ្នាគ្រឹះត6មានអីគេខ្លះមានម៉ាសមានមៀតមានប្រវែងមានផ្ទៃកាឡាមានចំណោះនឹងពេលពលាក្នុងខ្នាតត6ហ្នឹងខ្នាតដែលមានរង្វាស់ទុយធំនេះគ្នា10 10ដងមាន3មានម៉ាសមានចំណោះ នឹងប្រវ៉ែងឯຂະຫນາດទួយធំជាងគ្នា100ដងមានមួយគឺផ្ទៃក្រោလាຂະຫນາດទួយធំជាងគ្នា1000ដងមានមួយដែរគឺមៀតឯຂະຫນາດទួយធំជាងគ្នា10 60ដងកឹតត្រមម៉ៅចុះក្រោមគឺភីវេលីឥឡូវយើងមើលអានេះលេងចេញមកតែស្លាចឹងបានថាថាត់ក្នុងຂະຫນາດអត់ថាត់ក្នុងຂະຫນາດគឺតាំង6បาะថាត់ក្នុងຂະຫນາດគឺតាំង6ទេបាទនេះថាគ្រប់ຂະຫນາດទាំងអស់ ដែលបន្តិតក្នុងផ្នែកគ្រឹះតាំង6សូមេតាកិតពហុគុណនិងអនុពហុគុណដោយគ្នាជាមួយនឹងຂະຫນາດរង្វាស់ម៉ែត្រក្នុងຂະຫນາດរង្វាស់ម៉ែត្ររង្វាស់ម៉ែត្របានន័យថាអីគេគឺប្រភេទនៃការវាស់ប្រវែងខ្ញុំឃើញថាក្នុងការវាស់ប្រវែងຂະຫນາດម៉ែត្រគឺតូចធំនេះគ្នា10 10ដង2មីលីម៉ែត្រទៅម៉ែត្រខុសគ្នា1000ដង2មីក្រូម៉ែត្រទៅមីលីម៉ែត្រខុសគ្នា1000ដង ចឹង2មីក្រូម៉ែត្រទៅម៉ែត្រខុសគ្នា1លានដងបង1លានដងបាន0.6 0.6បានថា10 ^ -6 កន្លែងហ្នឹងគឺខ្ញុំសូមសូមលម្អិតនៅក្នុងវីដេអូខាងក្រោយគ្រាន់តែបង្ហាញអំពីលក្ខណៈអត់តខ្នាតអត់ឋិតក្នុងប្រព័ន្ធគណិតគឺតង់6យើងគិតវាថាជៀបតូចធំយ៉ាងនេះដោយខ្នាតរង្វាស់ប្រវែងចឹងខ្នាតរង្វាស់ប្រវែងចឹងចឹងអានេះតម្លៃម៉ាយទៅតេសឡាចឹងបាន2មីក្រូទៅតេសឡា2មីក្រូម៉ែត្រទៅម៉ែត្រ 2មីក្រូទេស្ឡាទៅទេស្ឡាអញ្ចឹងស្មើនឹងតម្លៃ16គុណហើយ10ស្វ័យគុណ -6 ទេស្ឡាទេស្ឡាអូខេអញ្ចឹងបែរថាជំហានទី3យើងចប់ត្រឹមហ្នឹងណាដោយសារខ្នាតត្រឹមត្រូវអស់ហើយចឹងយើងអាចឆ្លងចូលដល់ជំហានទី4ជំហានទី4គឺគីបានកន្លែងហ្នឹងគឺជាកន្លែងសម្រាប់ចំទុយលេខក្នុងការកែកនៅនេះ ការកនៅកន្លែងហ្នឹងនៅកន្លែងហ្នឹងយើងត្រូវស្រង់តន័យពីខាងនេះមកវិញចំហ៊ានទី2យើងស្រង់កន្លែងណាយើងស្រង់នៅក្នុងម្ដុំនេះបើអ្នកថា e ស្មើ2 π d b ចៃឲ្យ1ស្រោតែយើងស្រង់តាមមាកណាត់ខាងនេះហ៎យើងស្រង់តាម e ស្មើខ្ញុំស្រង់មកណាគឺ e ស្មាចំល្គូមិនក៏ស្រង់កន្លែងហ្នឹងខ្ញុំព្រមស្រង់អាខាងលើពីពួកអាខាងលើនេះខ្លាញ់បស្មាគេសួររោអីគេសួររោអ៊ីចឹងកន្លែងជំនានទី2យើងស្រង់អាកន្លែងទីណោមឲ្យនេះអត់ស្រង់កន្លែងបស្មាមកទេណាប្រយ័តប្រយែងប្រយ័តច្រឡំកន្លែងហ្នឹងចឹងកន្លែងនេះយើងស្រង់អាកន្លែងទីណោមមកចុងក្រោយគេក្នុងជំនានទី2គឺអ៊ីស្មាចឹងអ៊ីស្មាវាត្រូវការលក្ខណៈ d b 1សរោនិង2 π ចឹងយើងស្រង់តនីនឹងហ្នឹងយកតម្លៃលេខក្នុងជំហានទី3ជំហានទី3ដែលយើងក comp តែប្រាប់គេហើយហ្នឹងយកមកចំនួនចូលក្នុងរូបមន្តហ្នឹងមកដាក់ក្នុងជំហានទី4ចឹងខ្ញុំស្រង់មកហើយ នឹងស្រង់មកហើយនឹងស្រង់មកហើយគឺយើងស្រង់មកគឺ2 π ដែលជាតម្លៃដដែលកន្លែងហ្នឹងបញ្ជាក់ π ខ្ញុំរីខមែនកុំឲ្យអ umbai តតអ umbai បាច់ក្នុងចំនៀនទី4ចុះពីព្រោះ π ជួនកាលយើងអាចសម្រួលគ្នាមកអស់លីងមកពីព្រោះដនសាអីគេគឺ3.14វាជាលេខគ្វីហើយកូនគ្វីពីរខ្ទង់ទៀតកូនសុសតែកតែមានបញ្ហាក្នុងប្រមាណទីទូសុភាទូសុភា ច <tiếng> e ឹងបានគេថាគៀការសម្រូបមួយបើសិនជាវាជាចំនួនថេកុំអាបាយអីបន្ទាប់ទៅដល់ការគណនាบ่ឃើញសម្រូបបានសម្រូបផៃចោចោសម្រូបផៃចោចោចឹងនៅកន្លែងហ្នឹងយើងឃើញថាត្រូវគុណនឹង d d នៅខាងនេះគឺស្មើនឹង4គុណហើយ10ស្វ័យគុណ -1 មែត្រគុណជាមួយនឹង b អត់ដូចនេះទេណាយកនេះ16 * 10 ^ -6 16 * 10 ^ -6 តេះ/បន្តមកមួយស្រោគឺ4 π * 10 ^ -7 អេស្អាត ក្នុងជួរនេះត្រូវសរសេរຂណាតនិងតម្លៃដាច់ខានពីពួកឯគេដើម្បីងាយស្រួលក្នុងការកែណេរលម្អាត់ទៀងផ្ដាត់ទៀងផ្ដាត់ជួនកាកែណេរត្រូវរបស់ប្លិចបៃលਿੰងបៃចឹងងែស្រួលមើជាងគេគឺមើបំដុំនៅក្នុងជំហានទី4ជួរទី1ហ្នឹងបន្ទាប់មកយើងសេមួយជួរទៀតតរាលខណៈលុកខណាតជិញមកចឹងនោមឲ្យអ៊ីហើយយើងឃើញខាងលើនេះស្រង់ទិន្ន័យវាមកវិញ ស្ងត្នៃវាមកវិញមកមកស្រង់ត្នៃមកអញ្ចឹងនេះវាទៅជា2 π គុណជាមួយនឹង4គុណនឹង10ស្វ័យគុណដក1គុណនឹង16គុណ 10ឫគុណ- 6 10ឫគុណ- 6ដែរអញ្ចឹងនេះគឺ10ឫគុណ- 6អូមកអញ្ចឹងយើងឃើញថាស្រង់ខាងលើស្រង់ខាងក្រៅមកគឺវាតែជា4 π គុណ10ឫគុណ- 7 - 7 យើងស្រង់យ៉ាងម៉ៅស្រង់យ៉ាងម៉ៅយើងគណនាតម្លៃលេខការគណនាតម្លៃលេខមុនពេលដែលគណនាត្រូវមើលសិនតម្លៃណាស៊ីសងគ្នាបានព្រ្លៀមព្រ្លៀមស៊ីសងគ្នាមកស៊ីសងគ្នាព្រ្លៀមព្រ្លៀមមកអញ្ចឹងយើងឃើញថា파이មួយ파이អស់ណា4មួយ4អស់ហ่ะអញ្ចឹងអស់លីងហី4 4파이파이អញ្ចឹងអស់2នឹងហើយនៅសោ2 2ដែលជិមេគុណពីព្រោះយើងឃើញថាយើងដកមកយើងដកត파이ទេហើយនឹង4 ស៊ីសងនេះគ្នាជាមួយនឹង4ផៃស៊ីសងគ្នានេះលូត្រាតេសញ្ញាគុណឬក៏សញ្ញាចែកទាំងអស់តើបស៊ីសងគ្នាបានព្រលៀមព្រៀមអញ្ចឹងបបោកនឹងដកមានលីនៅក្នុងហ្នឹងគំអាស៊ីសងគ្នាគំអាស៊ីសងគ្នាត្រូវមើលតាមវិធីសាស្ត្រអញ្ចឹងអានេះអស់ហើយនៅសោ2 2គុណ16ខាងក្រៅអស់ហើយនៅសោ 10² - 7រុញឡើងលើកើតហ៎អញ្ចឹង2គុណ 10² - 6គុណនឹង16អញ្ចឹងវាស្មើនឹង30 2 ពូ2 ^ 16ស្មើ32អត់លេខប្រាកដទេនេះប្រាកដទេឥឡូវយើងមើលស្វ័យគុណវិញ10 ^- 1 10 ^- 6តើស្មើប៉ុន្មានហើយ10 ^- 7ឥឡូវ- 7ក្រុមរុញឡើងលើចឹងរុញឡើងលើរុញឡើងលើប្រយ័ត្នបច្ច័យកូនសរសលេញរុញឡើងលើទៅទៅជា10 ^- 14ពីព្រោះអនុ- 7ហើយអាក្រុម- 7ទៀតចឹង- 14ណា អត់ត្រូវទេគឺយើងគោរពទៅតាមលក្ខខណ្ឌ A ស្វ័យគុណ N នៅក្នុងកណិតាជាចែកនឹង A ស្វ័យគុណ M វាស្មើជាមួយនឹង A ពីពួកគោលនេះគ្នាអញ្ចឹងទៅជាចាប់គោលតែមួយដាក់ទៅស្វ័យគុណរួមរុញ M ឡើងលើអញ្ចឹងទៅជាដក M នៅខាងនេះយើងឃើញថាខាងលើនេះសីសងនេះចូលគ្នាទៅទៅជា10 ^ -7 ហ៎អញ្ចឹងវាទៅជា10 ^- 7 - 7គឺជាគោល n ចុះនេះយើងមានសញ្ញាដកហើយស្រេចមួយបន្ទាប់មកខាងក្រោមមានដក1ទៀតបើក្នុងចោលដក7ទៀតអញ្ចឹងដកគុណនឹងដកវាសរុបទៅជាបូកអញ្ចឹងក្នុងនេះសរុបទៅវាទៅជា10ស្វ័យគុណដក7 + 7 + 7យើងឃើញណាយើង ទៅពេលគេ7ហើយឥឡូវយើងយកមានលុយ700យកទៅសងគេវិញអញ្ចឹងសងរួចខ្លួនណាបើ duit ខ្លួនមកណែដក4សងគ្នាទៅស្មើ 10^0 10^0 អញ្ញលោក 10^0 10^0 ស្មើ0ណា 10^0 ស្មើ0ណាអត់ទេអត់ទេចំនួនទាំងឡាយដែលស្មើគុណ0ស្មើ1ជានិច្ចអញ្ចឹង 10^0 នេះស្មើ 1ស្មើ1អញ្ចឹងបាននេថាស្វ័យគុណ10ស្វ័យគុណបាត់រੂករាងហើយវាមានតែស្វ័យវាមានតែលេខ1នោះហ្នឹងវាដូចនៅក្នុងកណិតអញ្ចឹង 1x អញ្ចឹងវាស្មើនឹង x ពីព្រោះបាននេមេគុណ1គេអត់ដែរចូលចិត្តដាក់ទេនៅក្បាលអាញ៉ាត់ឬក៏គេអត់ដាក់ទេនៅក្នុងការប្រគុនពីព្រោះ2គុណ1ស្មើ2ដដែលអញ្ចឹងខ្ញុំអាចសន្សេបាននៅជាសិកល័យសរុបគឺ32ជាចម្លើយដែលគិតជាអមពេលចុងក្រោយគេ គុំដាក់ដូជនេះ E ស្មើ32អំពែកាត់ពេជ្រហើយកាត់ពេជ្រហើយសូមសរសេរទីមកដូជនេះចរន្តអកេសនីស្លងកាត់ខ្សែចំឡងគឺហ្នឹងមកគឺសម្បៃសរុបសេចក្តីគេងាយស្រួលថាកែថាយើងចង់និយាយពីអីដូជនេះខ្សែចំទូកន្លែងនេះត្រូវ ยังเสดวยนี้จะรันอะกิสเน่อะกิสนี่ฉลองกัดฉลองกัดใช่ ចំឡងគឺគឺកន្លែងចំណុចហ្នឹងវាអត់ប្របាកអីគឺត្រូវគិតទេពីព្រោះគឺគាត់ឆ្លោយយោពេលឃើញដំណហើយភ្លាមហ្នឹងអ៊ីស្មារជាមួយនឹង 32m pair 32m pair អូខេអញ្ចឹងបានឯថាកន្លែងហ្នឹងគឺទឹមចប់នៅចំណុចកទេណាចំណុចកក្នុងលំហាត់ពីព្រោះវាមាន កអវិមានខវិមានកចឹងឥឡូវនេះយើងចប់ចំណុចកមួយហើយតើអាចតាមតបន្តទេកូនសិស្សទាំងអស់គ្នាដែលកំពុងតែទស្សនានៅក្នុងអឺเพจរបស់กระทรวงនេះតើអាចតាមតបន្តទេពីព្រោះបាននេថានេះគឺជាដកស្រាយឲ្យនឹងចិញ្ចឹមអស់ឲ្យបើសិនជាមានចម្ងល់នៅកន្លែងចំណុចណាមួយអាចសរសេររៀបរាប់នៅក្នុង comment បានណាខ្ញុំនឹងបកស្រាយនៅវីដេអូបន្ទាប់អូខេឥឡូវខ្ញុំខ្ញុំសូមចូលនៅក្នុងតំព័រទី2 ទំព័រទី2បាទអ្នកខ្ញុំសូមលើកយកនៅចំណុចខយកមកវិញជីបន្តទៀតពីពួកគេសួរបីដងកខកគខកខកឥឡូវយើងមើលខខគេសួររ៉ូម៉ង់ម៉ាញេទិកត្រង់ចំណុចដែរអញ្ចឹងបាទអ្នកគេសួររបវិញខគេសួររបស្មើសញ្ញាសួរតែគេត្រង់ចំណុចអអញនៅខាងលើគេប្រាប់ចំណុចអ គេប្រាប់បង្រ្កែងច្បាស់ល្អណាពីខ្សែចំឡងតែអឹមតែលេអានេះមកសួររអាន់ទៅវិញចំណុចថ្មីមួយផ្សេងទៀតណាចំណុចថ្មីមួយផ្សេងទៀតគេប្រាប់បន្តទៀតថាចំងាយតូចជាងមុន២ដងចំងាយតូចជាងមុន២ដងអញ្ចឹងបាននែថាការវិមុនវាឆ្ងាយឥឡូវវានៅចិត្តវិញប្រយ័តចំឡងគ្នាលែងលឺតែអញ្ចឹងលែងគិតថាអូប្រហែលជាអាមុន10អានេះ20ហ៎មិនមែនទេ ហាម20អាគ្រុយនេះ10វិញគ្រុយនេះ10វិញអញ្ចឹងប្រយ័ត្នប្រយែងរឿងកន្លែងហ្នឹងយើងឃើញថាចង гай តូចជាងនេះពីរដងគេចង់បានន័យថាម៉េចគេចង់បានន័យថាគេបើកផ្លូវសម្រាប់រថដេញក្នុងចំណុចខឥឡូវដោយសារថានៅខាងលើគេតាំង D D អញ្ចឹងយើងនៅតាំងចំណុចខយើងតាំង D អងចុះអញ្ចឹងវាសញ្ញាសុខគេប្រាប់ថាតូចជាងមុនពីរដងអញ្ចឹងបានន័យថា D អងស្មើនឹងចង гай ដើម 2m នោះគឺ d លើ b d ឥឡូវគេប្រាប់ឲ្យគេចូលរប3អញ្ចឹងយើងវិភាគដូចមុនដែរខ្សែចម្លងអញ្ចឹង b វាស្មើ1ស្រោគុណឲ្យ e ចែកឲ្យ πd ឥឡូវ d យើងអាចរកឃើញមួយ1ស្រោដឹងឲ្យដឹងឯងចុះ e ចរន្តដែលឆ្លងកាត់ខ្សែចម្លងខ្សែចម្លងដូចគ្នាដូចគ្នាទេនៅក្នុងចំណុចកអញ្ចឹងយើងមើលមកផ្លែត lumhat នេះគឺ lumhat ជំន ুই ឆ្លងហើយ លំហាត់ជំងឺឆ្លងបែបម៉េចបើសិនជាករមកខុសខខុសដែរហើយអញ្ចឹងប្រយ័តប្រយែងមែនតேក្នុងលំហាត់ប្រភេទហ្នឹងលំហាត់ប្រភេទហ្នឹងហេតុតែករខុសខខុសដែរអញ្ចឹងបានគេថាអត់បន្ទុតងចំណុចកតងចំណុចខប្រយ័តដែរក្នុងលំហាត់ប្រភេទជំងឺឆ្លងហ្នឹងគេហៅថាប្រភេទមានលំហាត់ជំងឺឆ្លងនិងលំហាត់ចៃត្របគ្នាលំហាត់ជំងឺឆ្លងបានគេថាតើករខុសខខុសដែរ តែលំហាត់ចៃត្រោះនេះបានថាករខុសក៏បញ្ហាដែរខនៅអាចរបានទៀតអានឹងគឺប្រភេទនៃផ្សេងគ្នាណាអូខេឥឡូវយើងចាប់បដាមហ្នឹងព្រោះយើងប្រើរូបមន្តដូចគ្នាដែរគេសួររអីដាក់នឹងមកវិញជាងខ ꀼ ណានីតម្លាយដែនម៉ាញេទិកតម្លាយដែន ម៉ាញេតិចត្រង់ n បច្ច័យប្រាកដគេពីព្រោះវាមាន m និង n ត្រង់ n អូខេចប់ហ្នឹងជំហានទី1គេសួររយដាក់ប៉ុណ្ណឹងវាជារឿងងាយសាមញ្ញមែនតើអូបន្តមកក្នុងជំហានទី2គឺតាមរូបមົນតាមរូបមົນតាមរូបមົນក្នុងជំហានទី2 3រូប9បរ ूप 9យើង <librame> ពិភាក្សានៅក្នុងស្លាកទី1ហើយស្រាញ់នេះគឺ b 10គុណនឹង i ចៃឲ្យ2 π d អូខេយើងចាប់ផ្ដើមមកវាទៅជារូបមុន b ស្មើជាមួយនឹង10គុណជាមួយនឹង e លើ2 π d លើ2 π day ក្នុងនេះអត់ទៀងដូចក្នុងចំណុចកទេពីពូបាននេថាមិនអាចគីសួររុប៣ឲ្យហើយចឹងបាននេគីសួរសួររុអញ្ញាតនៅក្នុងរូបមົນដើមឲ្យហ៎អត់ទៀងនោមឲ្យទៀតទេអត់ទៀងនោមឲ្យទៀតទេ notes thai កន្លែងហ្នឹងផងហ៎បន្តមកក្នុងចំហ៊ានទី៣គឺដោយដោយដោយយើងប្រាប់មួយសរុ e 2 π ហ្នឹង day កន្លែងដេនេះខ្ញុំអាចសុំតាងចេះតិចចុះកុំឲ្យជួននេះពីពួកយើងនិយាយគ្នាថាយើងតាងដេអងចឹងកន្លែងនេះខ្ញុំសុំដាក់ដេអងតោះនេះខ្ញុំសុំដាក់ដេអបបដាក់កន្លែងហ្នឹងដេអងចឹងយើងឃើញថាកន្លែងនេះបដាក់បបចឹងកុំឲ្យជួននេះពីពួកនេះយើងរលថ្មីចឹងបអងដែរគាត់ណាកន្លែងហ្នឹងនីតិវិធីនីការបងផ្លាក់លេណាម៉ូតូតិតរ៉ាលតិគាត់ណាគេបងផ្លាក់លេតិគេបងផ្លាក់លេតិ អត់បញ្ហាអីទេអត់បញ្ហាអីទេបោះអញ្ចឹងកន្លែងហ្នឹងជិះចង់សូរោបេអងណាអញ្ចឹងស្មានដៃអងណាមួយសរោអ៊ីលើ2ផៃដៃអដល់ចំហ៊ានទី3គឺយើងប្រាប់មកយើងប្រាប់មួយសរោតាពីព្រោះជម្រាបនៅក្នុង matching ខ្ចោឬក៏សញ្ញាកាសដូចគ្នាគ្រប់កន្លែងអញ្ចឹងមួយសរោវាស្មើជាមួយនឹង4ផៃគុណ អត់10ស្វ័យគុណ -7 អេសស្អាយអេសអាយហអ៊ីយើងទៅរកឃើញថ្មីថ្មីតែយើងឃើញប្រមាណសំបកទៅត្រកួយតិចយើងឃើញប្រមាណ32អំពែអញ្ចឹង32អំពែនេះស្រង់ត្នៃអានឹងយកមកអានឹងបានហៅស្រង់ត្នៃថ្មីហេះត្នៃថ្មីហេះប្រយ័តប្រយែងមែនតើរឿងការគណនាអ៊ីនឹងអ៊ីស្មារ 32m pe e សម្រាប់ភាសាបារាំងតែអង់គ្លេសអាចថា as i a a okay មកដល់កន្លែងនឹង day ong day ong និយាយកន្លែងចំណុចមួយដែលយើងត្រូវទាញអញ្ចឹង day ong small d ចែកអស់2ស្មាតតទៀតហ៎ស្មាលជាមួយនឹង40សង់ទីម៉ែត្រ 40សង់ទីម៉ែត្រចែកជាមួយនឹង2 40ចែកនឹង2 20 20សង់ទីម៉ែត្រមុននឹងយើងនិយាយថាបែក2សង់ទីម៉ែត្រទៅម៉ែតហើយតែមុននឹងគឺ4 * 10 ^ -1 ដែលស្អាតអី40អញ្ចឹងបានថាលេខ4នៅក្នុងដេស៊ីម៉ែត្រអញ្ចឹងឥឡូវ40ចែក2វាឃើញ20សង់ទីម៉ែត្រអញ្ចឹងបានជាលេខ2នៅក្នុងដេស៊ីម៉ែត្រដេស៊ីម៉ែត្រម៉ែតខុសគ្នា10ដង អានឹងកន្លែងគេប្រឡំណាកន្លែងគេប្រឡំអញ្ចឹងគុណនឹង10 ^ -1 គឺ2 * 10 ^ -1 2 * 10 ^ -1 ຂະຫນາດគិតជាម៉ែត្រកន្លែងហ្នឹងខ្ញុំកាត់ក្នុងការបំាយខ្នាត2 centi ម៉ែត្រមកម៉ែត្រណាពីព្រោះខ្ញុំបើយកក្នុងចំណុចកហើយស្រេចឯងអូខេមិនក៏យើងហ៊ាននិយាយអញ្ចឹងដល់សារនេះ ចំងាយ២ដងតូចជាងមុនចំងាយ២ដងតូចជាងមុនចឹងយើងអាចសិសេរនៅខាងក្រៅបន្តិចមកបើបងចောက်គេតិចមកចំងាយ២ដងតូចជាងមុន២ដងតូចជាង មុនអូខេបတ်មកវិញមកអញ្ចឹងបានចាំជំនានទី3ចាប់ធម្ម្នំដល់ជំនានទី4គឺបានយើងយកតម្លៃទាំងអស់ហ្នឹងជំនួសចូលក្នុងរូបមន្តនៃជំនានទី2យកអញ្ញត្តទាំង lain ក្នុងជំនានទី3ជំនួសចូលក្នុងជំនានទី2ចេញជំនានទី4វាជិរឹងងាយស្រួលវាជិរឹងងាយស្រួលគេបានគេបាននេះយើងស្រង់អានេះមកបន្តិចគឺប អងស្មើជាមួយនឹង10 10 10 4 π * 10^-7 A ស្អាយជាងខ្ញុំអាចលើកឡើងលើ4 π * 10^-7 A ស្អាយអេស្អាយបន្ទាប់មកវាត្រូវគុណនឹងអសរអាយចរន្ត32 A យើងទៅមរឃើញ គុណជាមួយនឹង32 m អីយ៉ាអោះអស់ហើយនៅខាងលើចែកចែកប្រហែល2 π d អង2 π គុណ d អង2គុណ10សេគុណដក1ម៉ែ2គុណ10ស្វ័យគុណដក1ម៉ែ ជួរនឹងត្រូវសរសេរតង់តម្លៃលេខសរសេរតង់ណានចប់ជួរនឹងដល់ជួរទី2គឺយើងសរសេរណំឲ្យណំឲ្យ៣អងស្មើស្មើ៤ π គុណ10 x - 7គុណ 32ចែក2 π គុណ2គុណនឹង 10s - 1 10s - 1យើងមកដោះកន្លែងហ្នឹងកុំអាលនៅក្នុងការគណនាផ្លេកភ្លាមលាមក្មេងអស់មកដោះកន្លែងហ្នឹងឬក៏កូនសរសេរជិះទៅអស់មកដោះកន្លែងហ្នឹងគឺគណនាខាងលើអស់ចិត្តខាងក្រោមអស់ចិត្តបានថាចែកមួយគនេះកុំអាល យើងត្រូវសំរួលសិនមើលថាអ្វីដែលអាចសំរួលលេខបានសំរួលព្រាមព្រាមហ្មងសំរួលព្រាមព្រាមហ្មងកុំអាគិតបានន័យថាដុំថ្មមួយដុំនៅក្នុងហ្នឹងវាមាននៅក្របពេជ្រមួយយើងអត់ចង់បានដុំថ្មទេយើងចង់បានពេជ្រតាអាចដើម្បីគាត់ត្រូវលីដុំថ្មមួយដុំធំយកទៅប្រទេសដុំវាបន្តិចម្ដងមកដល់ដុំដុំថ្មឲ្យច្រាស់ចេញឲ្យអស់លីងមកឬក៏នៅសោះតាអ្វីដែលនៅជាប់តិចតួជាមួយនៅដុំពេជ្រមកសឹមយកទៅសឹមយកទៅឥឡូវនេះយើងយើងព្យាយាមដំវាចេញហ្នឹង នឹងឃើញថាខាងលើនេះមានផៃផៃកងគោមានផៃដែរ4 2 2អញ្ចឹង4ផៃអាចសម្រួលជាមួយនឹង2ផៃគុណនឹង2នេះបានអស់ហិចាំបាយថាភៀបាយនិងភៀយោសម្រួលនេះអស់បាត់ហិនៅខាងក្រោមមានសល់10វិនាទី- 1អាចរុញឡើងលើបានអញ្ចឹងស្វ័យគុណលែងកឹតហិអូភៀបាយលែងកឹតហិគឺថាភៀយោភៀយោនសល់32ចម្លើយគ្រាន់តែងាក កលែងមកគឺឃើញថាវាស្មើនឹង32នេះកលែងហ្នឹងគឺកលែងដែលគេលួចក្នុងការគណនាលេខឲ្យលឿនទៅពេលប្រឡងណានៅពេលប្រឡងហ៎32 - 7 - 1 - 1រុញឡើងលើ+ 1 + 1ដង- 7នៅសល់តែ 10^ - 6ទេខ្ញុំបញ្ចូលនៅក្នុងជំនាញកណាអញ្ចឹងខ្ញុំអត់លើកនៅអឺត្រឹមស្ដីនៅតាមគំនិតជាយកមកបកស្រាយក្នុងចំណុចខអញ្ចឹងខ្ញុំសូមឲ្យគឺ -1 រុញឡើងលើអញ្ចឹង V C សងមួយនឹង -7 វានៅសល់10 ^ -6 -6 យើងមើលសិនធ្នាតគិតជាអីដែលម៉ាញេទិកតេសឡាតេសឡាអូខេចប់ជំហានទី4ជំហានចុងក្រោយគេគឺដូចនេះឆ្លៃរៀបរាប់បន្តិចមកហើយដូចនេះដែល ម៉ាញេតិចដែលមាញេតិចត្រង់ចំណុច n គឺគឺ អ okay, ូខេមើលខ្ញុំសុំលុបចាញ់បែអងស្មើស្មើជាមួយនឹង32 ^ 10 - 6តេសសឡានេះចំណុចខចំណុចខក៏ប៉ុណ្្នឹងតា មានចងល់អីទេមានចងល់អីទេតាអាចនឹងយល់ទេឬអមានចងល់កន្លែងណាមួយឯងឧបមាថាយើងឥឡូវនេះចេញដអងហ่ะយើងចេញបអងហ่ะគណៈទីកបងផ្លាក់លេខហ្នឹងដើម្បីកម្អល់ទាន់អនុញ្ញាតគ្នាបំណោះកម្អល់ទាន់អនុញ្ញាតគ្នាបំណោះពីពូចំណុចកកមានបមានដដែរតទៅទៅចំណុចខក៏មានបមានដដែរហើយវាតម្លៃផ្សេងគ្នាអញ្ចឹងយើងត្រូវលេខតម្រូវខុសគ្នា បាននេះថាយើងគ្រាន់តែបងផ្លាក់លេខមកតាមលេខរៀងមកបើវិដ្ដនោះ3តេនេះ3អងទៅบ่មានចំណុចកគេសួររបស់3មួយទៀត3ដើទៅដដើទៀតទៅចឹងបាននេះដេញតាមលេខរៀងមកដេញតាមលេខរៀងមកអត់បញ្ហាអីទេណាកន្លែងហ្នឹងណាអូខេឥឡូវខ្ញុំសូមទៅសន្លាក់បន្ទាប់ដើម្បីនិយាយអឺគេសួរ umbai ដានតដាល់តែសួរនៅចំណុចកចំណុចកនេះមុនពេលដល់ចំណុចក ខ្ញុំសូមបង្ហាញអំពីតំណងស្រាយសិនតែតំណងស្រាយនេះកាលពីមុនខ្ញុំសរសេរទៅកាញ់លោថាអ្នកទាំងអស់គ្នាឬកូនសិស្សមើលទៅមើលអត់យល់ថាដោះស្រាយបែបម៉េចហើយមើលទៅកាញ់លោថាអសរវាមានបញ្ហាអញ្ចឹងឥឡូវនេះគឺការដោះស្រាយគឺខ្ញុំក្នុងការងាយស្រួលមើលយើងអាចក្នុងការស្គ្រីននៅលើទូរស័ព្ទដើម្បីទុកមើលបានទុកមើលហើយមើលតាមវីដេអូនៅពេលក្រោយទៅចុះអូខេអញ្ចឹងនេះគឺតំណងស្រាយសន្លឹកទី1ដែលឃើញ32 MP សូមចូលស្លឹកបន្ទប់ដែលដកខ្សែហ្នឹងគឺឃើញ32 * 10^-6 តេសឡានេះគឺជាស្លឹកបន្ទប់ចឹងយើងអាចស្គ្រីននៅលើទូរស័ព្ទទៅស្គ្រីនសតដើម្បីទុកមើលនៅក្នុងដំណោះស្រាយបន្ទប់ឥឡូវចូលចំណុចកចំណុចកគេសួររអគុវីតឺដាម៉ាញេទិកតែគុះត្រង់ចំណុចអំនឹងអចំណុចកនេះខ្ញុំចែកជា2ករណីផ្សេងគ្នា ពីព្រោះបានណែនាំគេអត់ប្រាប់ថាទិដៅចរន្តនឹងឡើងលើឬក៏ចុះក្រោមហែអញ្ចឹងឥឡូវនេះក្នុងរូបប្រសិនបាយើងគូសឡើងលើអញ្ចឹងបានណែនាំថាទិដៅចរន្តឡើងលើទិដៅចរន្តឡើងលើយើងកដោបពីព្រោះមេដៃទៅតាមទិដៅចរន្តកត់ទេមកមេដៃទៅចេះមេដៃទៅចេះអញ្ចឹងមរៀមដៃមកចេះដែរបើមរៀមដៃមកអញ្ចឹងបានណែនាំថាទិដៅចរន្តគឺវិលបែបហ្នឹងឯងវិលបែបហ្នឹងបើវិលបែបហ្នឹងយើងត្រូវកំណត់សិន អាកន្លែងនេះគឺអ៊ីអូកន្លែងអ៊ីហ៎បន្តមកទៀតកន្លែងនេះគឺជាចំណុចអូមួយហ៎យើងមើលនៅខាងលើអឹមនិងអិនមួយណាឆ្ងាយជាងចំណុចអឹម40ហ៎ចំណុចអិនទូជាង2ដងអញ្ចឹងបាននែថាវង2នេះអាខាងក្រៅគឺជាចំណុច m ខាងក្នុងគឺជាចំណុច n ចំណុច n អញ្ចឹងបើយើងគូសយើងគូសចេញពី m មកមុនដោយសារតែវានៅក្នុងចំណុចកអញ្ចឹង m ជាប់ជាមួយនឹង o អញ្ចឹងវាបានទៅជា o om om តែវាមានប្រវែងប្រហែលម៉ែជាមួយនឹង40សង់ទីម៉ែអញ្ចឹងយើងទៅជាសា ដែលស្មើជាមួយនឹង40សង់ទីម៉ែត្រហចំណុច n បើយើងយកមានអារម្មណ៍ថាគូសកន្លែងហ្នឹងវាជាប់គ្នាអាញ៉ាត់ច្រើនអ្នកអាចគូសខាងនេះក៏បានដែរឥឡូវយើងគូសខាងនោះកុំឲ្យឃើញលោថាជាប់គ្នាប្រហាក់មើលចឹង n នៅខាងនោះ n នៅខាងនេះចឹងសូមខិតនៅអាញ៉ាត់អូទៅខាងលើ ញ្ញ <tric ាត់អូននៅខាងលើអូខេចឹងអានេះគឺគូជាប់មក n អាននៅកន្លែងចំណុចនេះ n យើងឃើញថាយើងតាំងដល់ដេអងណាដេអងស្មើជាមួយនឹងដេលើ2ស្មើជាមួយនឹង20សង់ទីស្មើជាមួយនឹង20 មកជាមួយនឹង20សង់ទីម៉ែត្រ20សង់ទីម៉ែត្រណាហើយបតតមកទៀតគេឲ្យគួយគេណវិកទ័រដែនម៉ាញេទិកត្រង់ចំណុច M ហ្នឹង N ចឹងឃើញមិនញ៉ហើយមេដែទៅលើតាមចរណាចឹងក្តោបមកចេះហើយបកក្តោបមកចេះមើលខាងនេះសិនណែក្តោបទៅក្តោបទៅឯចំណុច M ចឹងមិនឃើញវាត្រូវបឆាចូលទៅក្នុងកណ្ដាឃៀននេះឆាចូលក្នុងកណ្ដាឃៀនចឹងមិនឃើញណា គឺដាក់នេះវិទើ3គឺមកទីនេះមកទីនេះដែលវាតាំងដោយវិទើ3វិទើ3ចំងាយ 2O មក M ស្មើ40អូខេចុះចំណុច N មកចេះដាក់កដោបមកអញ្ចឹងបានថាវាមកខាងមុខវិញនៅចំណុច M បានថាទំលុះកដាក់គិនទៅបន្តទៅចំណុច N បានថាមកខាងនេះវិញអញ្ចឹង គឺមកខាងនេះហាបេតាងដោយវិទើបអងវិទើ3អងនៅកន្លែងហ្នឹងយើងតាងប៉ុណ្ណឹងតែត្រឹមត្រូវឲ្យណៅត្រឹមត្រូវឲ្យណៅជាងក៏សោះមកដល់កន្លែងហ្នឹងតាងថាប៉ុណ្ណឹងទេតាងប៉ុណ្ណឹងទេអត់តាន់ត្រឹមត្រូវទេពីវុប3និងបអងយើងរកឃើញហើយក្នុងចំណុចកនិងខឥឡូវយើងសាក់ទៅមើលវិញ តើបៃអងស្មើម៉ានបៃអងនៅកន្លែងនេះគឺខ្ញុំអាចបានដាក់បៃអងទេជាងខ្ញុំសូមជួយថែបន្តិចមកមិនថែកន្លែងអងអងអូកន្លែងនេះក៏អងដែរអងដូចនេះអងមក ចင်းគ្នាបអងនៅកន្លែងនេះគឺ32 * 10 ^- 6ចុះបស្មើបនៅកន្លែងនេះស្មើប្រហែល16មីក្រូទេស្ឡាអូខេអញ្ចឹងឥឡូវយើងដល់កន្លែងនេះយើងសរសេរសិនបស្មើនឹង16មីក្រូទេស្ឡាគឺ16 ^ 1នឹង10 ^- 6ទេស្ឡា ចុះខាងនោះបេអងមើលម្ដងទៀតបេអងគឺ32 * 10 ^ -6 អញ្ចឹងបេអងខាងនេះបេអងខាងនេះខ្ញុំបេអងខាងនេះខ្ញុំសូមសេនៅគៀននេះវិញ ៣អងស្មើជាមួយនឹង32គុណហើយ10 ^ -6 តេសឡានេះគូប៉ុណ្ណឹងបានថាចប់គូប៉ុណ្ណឹងបានថាចប់ណាប្រយ័តប្រយែងប្រយ័តប្រយែងយើងកន្លែងហ្នឹងបន្តិចពីព្រោះបានឯថាបើយើងមើលមកផ្លែដូចវិភាគនៅក្នុងដំណ ্লাই ដែរមកបន្តិចបានឯចងងាយកាន់តែចិត្តកាន់តែខ្លាំងជាងមុនពីព្រោះនេះ16អនុ32អញ្ចឹងបានឯថាខុសគ្នាពាក់កណ្តាលឯខុសគ្នាពាក់កណ្តាលឯ អូខេឥឡូវនេះចូលទៅក្នុងស្លាកបតបវិញបើមិនជាគូសចុះក្រៅវិញពីព្រោះគូសចុះក្រៅបានន័យថាចរន្តចុះក្រៅចរន្តចុះក្រៅបានន័យថាយើងត្រូវគូសទៅតាមវិធីណាយស្ដាំបើវិធីណាយស្ដាំគូសគ្នានេះមុនណាប៉ុន្តែก่อนណាបើទិសដៅវាខុសគ្នាពីមុនណាអញ្ចឹងឥឡូវនេះអង្គថាបកគូសទៅចុះក្រៅខ្ញុំគូសអិនមកនេះខ្ញុំគូសនៅតម្លៃអិនមកទីនេះខ្ញុំគូសតម្លៃ m mau tí nís wěng d ស្មាជាមួយនឹង40សង់ទីម៉ែត្រ n នេះគឺ d អងស្មាជាមួយនឹង d ចែកឲ្យ2ស្មាជាមួយនឹង20សង់ទីម៉ែត្រនេះគឺជាចំណុចអូដែលចេញពី ខ្សែចំឡងចឹងទិដ្ឋដៃចុះក្រោមគឺ e នៅខាងក្រោមនេះ e នៅខាងក្រោមចឹងបើយើងឃើញថាទំលាក់ចុះហើយក្រោបទៅវិញចឹងកោដបានន័យថានោះ b នៃចំណុច m ទំលុះកាខៀនដែរទំលុះកាខៀនទៀតហើយតែទំលុះទិដ្ឋដៃផ្ទុយវិញទិដ្ឋដៃផ្ទុយវិញបាទនេះកាលពីមុន b មកចេះមកចេះតែតោះពេលលើកនេះចរនចុះក្រោម b ទៅចេះវិញទៅចេះវិញបាទនេះថាវាផ្ទុយគ្នាវាផ្ទុយគ្នាចាកន្លែងនេះ b នៅកន្លែងនេះយើងត្រូវដាក់មក b ស្មើជាមួយនឹង16គុណហើយ10 ^- 6ទេស្ឡានៅក្នុងបំប្រាប់នៃប្រធានអូខេឥឡូវ n n កាលពីមុនចេញមកចេះដែរចេញពីក្លាគៀនមកចេះដែរ ឥឡូវនៅខាងនេះក៏ចេញដែរតែចេញខាងនេះវិញកាលពីមុន n មកចេះ n មកចេះឥឡូវ n នៅក្នុងរូបនេះទៅចេះវិញទៅចេះវិញចឹង n មកខាងនេះគឺគូចេញពីក្តារខៀនមកចឹងវាទៅជា b អស្មើជាមួយនឹង3 12 គុណហើយ10 ^ -6 ទេស្ឡាទេស្ឡាគេអាចគូសមកខាងម្នាក់ចឹងក៏បានឬក៏គូសត្រួតលឺគ្នាក៏បានបើគូសត្រួតលឺគ្នាបានន័យថាបអបញ្ចោក្នុងចោក្នុង2បើគូសចិញ្ចក្រៅចិញ្ចក្រៅក្នុង2វាអត់បញ្ហាអីណាបើសិនយគូសត្រួតគ្នាគូសត្រួតគ្នាបានន័យថាយើងយកអានេះយកទៅដាក់ត្រួតនៅលើនេះមកចឹងបានន័យបញ្ចោក្នុងក្នុង2តែបើគូសមកខាងម្នាក់បានន័យថាមួយចោមួយចិញ្ចមួយចោមួយចិញ្ចប៉ុន្តែវល់ទៅតាមទឹសតែមួយ បានໃຫ້រវល់ជុំមកវាដូចគ្នាដូចគ្នាអូខេនេះក៏ដូចគ្នាដែរបានន័យថារវល់ជុំវិញដូចគ្នាបានន័យថាវារថយន្តបុកគ្នាណាបានន័យថារថយន្តកម្លាំងជុំវិញហ្នឹងគឺទៅតាមទិសដៅតែមួយមួយគ្នាអូខេអញ្ចឹងបានន័យថាលំហាត់នៃការសួររោមបងបាយតានដោយគណាត់ມັນត្រឹមទៅគឺអស់ហើយគេសួររោតិមចំនួនកោក្នុងលំហាត់នេះគឺខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងហើយ បាទណេះថាគេសួររោគចំណុចកចំណុចខនិងចំណុចគខ្ញុំពន្យល់បានត្រឹមត្រូវអស់ហើយអញ្ចឹងសូមមេត្តាព្យាយាមប្រឹងប្រែងក្នុងការរៀនសូត្របាទណេះថាលំហាត់នេះគឺងាយអំពីការសួរបាយតានខ្នាតมันត្រឹមត្រូវនឹងរបៀបគូសហើយបើសិនជាមានចម្ងល់ឬកសំណុំពអីមួយសូមមេត្តាសរសេរនៅក្នុងខមមិនខាងក្រោមហើយកិច្ចការផ្ទះដែលអ្នកទាំងអស់គ្នាគួរតែមើលលើសពីលំហាត់នឹងគឺការបំបីខ្នាត ពីព្រោះគេបំបែកមកជាមីក្រូទេស្ឡានឹងសង់ទីម៉ែត្រមើលខ្នាតរបស់ប្រវែងនឹងទេស្ឡាម៉ែត្រ lang វិញអូខេអរគុណអ្នកទាំងអស់គ្នាដែលតាមដានទស្សនានៅវីដេអូនេះតាំងពីដើមដល់ចប់ជូនពរអ្នកទាំងអស់គ្នាអឺមានសុខភាពល្អហើយនឹងសម្រាប់កូនសិស្សនិងសិស្សានុសិស្សដែលទៀមក្នុងការប្រឡងបាក់ឌុបសូមមេត្តាខិតខំប្រឹងប្រែងរៀនសូត្រដើម្បីខ្លាចជាសិស្សត្រង់នៃប្រទេសជា lang វិញសូមអរគុណសូមជម្រាបលា